បត្តវៈសិក្ខាបទទី9 130 សម័យនោះព្រះពុទ្ធដ៏មានព្រះភិក្ខគង់ក្នុងចេតវនារាមរបស់អនាថបណ្ឌិកសេដ្ឋីទៀបក្រុងសាវត្ថីសម័យនោះឯងភិក្ខុនីទាំងឡាយនៅក្នុងបរិវេណរបស់ប្រជុំជនមួយពួកជាពួកភិក្ខុនីលំបាកដោយបបរគ្រានោះឯងប្រជុំជននោះប្រមូលបរិខារដែលរៃបានមកដើម្បីចាត់ចែងបបរដល់ភិក្ខុនីទាំងឡាយហើយទុកបរិខារនោះក្នុងផ្ទះអ្នកផ្សារម្នាក់ទើបចូលទៅរកភិក្ខុនីទាំងឡាយហើយបាននិយាយពាក្យនេះថាបបិទ្ធលោកម្ចាស់យើងទាំងឡាយទុកបរិខារដើម្បីចាត់ចែងបបរក្នុងផ្ទះអ្នកផ្សារឈ្មោះឯណោះចូលលោកទាំងឡាយឲ្យគេនាំយកអង្ករទាំងឡាយអំពីផ្ទះនោះមកហើយចំអិនបបរឆាន់ចុះតែភិក្ខុនីទាំងឡាយឲ្យគេទិញភេសជ្ជៈដោយបរិខារនោះផងដោយរបស់ដែលសូមគេដោយខ្លួនឯងផងហើយបរិភោគឯប្រជុំជននោះដឹងហើយក៏ពោលទោសតេះដៀលបន្តបង្អាប់ថាភិក្ខុនីទាំងឡាយមិនសមបើនឹងឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមដោយខ្លួនឯងសោះភិក្ខុនីទាំងឡាយបានឮប្រជុំជននោះកំពុងពោលទោសតេះដៀលបន្តបង្អាប់ហើយភិក្ខុនីទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុនីទាំងឡាយនោះក៏ពោលទោសតេះដៀលបន្តបង្អាប់ថាភិក្ខុនីទាំងឡាយមិនសមបើនឹងឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមដោយខ្លួនឯងសោះទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឬថាភិក្ខុនីទាំងឡាយឲ្យគេទិញរបស់ដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមដោយខ្លួនឯងពិតមែនឬភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះដ៏មានព្រះភិក្ខពិតមែនព្រះសម្ពុទ្ធដ៏មានព្រះភិក្ខទ្រង់បន្ទោសថាមនាលភិក្ខុទាំងឡាយភិក្ខុនីទាំងឡាយមិនគួរបើនឹងឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមដោយខ្លួនឯងសោះមនាលភិក្ខុទាំងឡាយអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាទេមនាលភិក្ខុទាំងឡាយភិក្ខុនីទាំងឡាយចូលសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុនីណាមួយឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមដោយខ្លួនឯងភិក្ខុនីនោះត្រូវនិស្សកិយៈបាចិត្តយៈ131ត្រង់ពាក្យថាភិក្ខុនីណាមួយមានសេចក្តីអធិប្បាយក្នុងសិក្ខាបទទី1នៃបរាជកម្មរួចហើយពាក្យថាដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃគឺដោយបរិខារដែលគេឲ្យដើម្បីចាត់ចែងវត្ថុឯទៀតពាក្យថាជារបស់គណៈគឺគេលះចំពោះតែគណៈមិនមែនចំពោះសង្ឃមិនមែនចំពោះភិក្ខុនីមួយរូបទេពាក្យថាដោយវត្ថុដែលសូមដោយខ្លួនឯងគឺវត្ថុដែលសូមគេបានមកហើយដោយខ្លួនឯងពាក្យថាឲ្យគេទិញវត្ថុដទៃគឺរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុណាភិក្ខុនីមិនឲ្យគេទិញវត្ថុនោះហើយឲ្យគេទិញវត្ថុដទៃវិញត្រូវអាបត្តិទុក្ខតក្នុងប្រយោគដែលឲ្យទិញវត្ថុនោះជានិស្សកិយៈក្នុងខណៈដែលបានមកភិក្ខុនីត្រូវលះរបស់នោះដល់សង្ឃក៏បានដល់គណៈក៏បានដល់ភិក្ខុនីមួយរូបក៏បានមនាលភិក្ខុទាំងឡាយភិក្ខុនីត្រូវលះរបស់នោះយ៉ាងនេះបបិទ្ធលោកម្ចាស់វត្ថុដទៃនេះខ្ញុំឲ្យគេទិញដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់គណៈនិងដោយវត្ថុដែលសូមបានមកដោយខ្លួនឯងជានិស្សកិយៈខ្ញុំសូមលះវត្ថុនេះដល់សង្ឃពាក្យតពីនេះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃនិស្សកិយៈកាន់នេះ132របស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីសម្គាល់ថារបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃមែន
ហើយឲ្យគេទិញវត្ថុដទៃត្រូវនិស្សកិយបាចិត្តយៈរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីមានសេចក្តីសង្ស័យហើយឲ្យទិញវត្ថុដទៃវិញត្រូវនិស្សកិយបាចិត្តយៈរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីសម្គាល់ថាមិនមែនរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃហើយឲ្យគេទិញវត្ថុដទៃវិញត្រូវនិស្សកិយបាចិត្តយៈភិក្ខុនីបានវត្ថុដែលខ្លួនលះនោះមកវិញហើយត្រូវបង្អោនទៅក្នុងវត្ថុដែលទាយកគេឲ្យចំពោះយ៉ាងណាមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីសម្គាល់ថារបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃត្រូវអាបត្តិទុក្ខតមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីមានសេចក្តីសង្ស័យត្រូវអាបត្តិទុក្ខតមិនមែនរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃភិក្ខុនីសម្គាល់ថាមិនមែនរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដទៃមិនត្រូវអាបត្តិ133វារៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន5យ៉ាងគឺភិក្ខុនីបង្អោនទៅនៅរបស់ដែលសល់មួយភិក្ខុនីប្រាប់ម្ចាស់របស់ហើយទើបបង្អោនទៅមួយភិក្ខុនីឲ្យគេចាត់ចែងខុសបំណងទាយកក្នុងពេលមានសេចក្តីអន្តរាយមួយភិក្ខុនីឈួតមួយភិក្ខុនីជាខាងដើមបញ្ញត្តិមួយ134សម័យនោះព្រះពុទ្ធដ៏មានព្រះភិក្ខគង់ក្នុងចេតវនារាមរបស់អនាថបណ្ឌិកសេដ្ឋីទៀបក្រុងសាវត្ថីសម័យនោះឯងធរណន្ទាភិក្ខុនីជាពហុសូត្រជាអ្នកឆ្លៀសនិយាយឃ្លាវខ្លាប្រសពធ្វើធម្មិកថាមនុស្សទាំងឡាយជាច្រើនតែងចូលទៅអង្គុយជិតខ្សែគប់នឹងធរណន្ទាភិក្ខុនីសម័យនោះឯងទីបរិវេណរបស់ធរណន្ទាភិក្ខុនីក៏បាក់បែកទ្រុឌទ្រោមមនុស្សទាំងឡាយបានពោលពាក្យនេះនឹងធរណន្ទាភិក្ខុនីថាបបិទ្ធលោកម្ចាស់ទីបរិវេណរបស់លោកនេះទ្រុឌទ្រោមទៅដោយហេតុអ្វីធរណន្ទាភិក្ខុនីនិយាយថាណែអ្នកដ៏មានអាយុព្រោះគ្មានពួកអ្នកឲ្យគ្មានពួកអ្នកធ្វើទើបមនុស្សទាំងឡាយនោះប្រមូលបរិខារដែលរីបានមកដើម្បីប្រយោជន៍ទីបរិវេណនៃធរណន្ទាភិក្ខុនីហើយបានឲ្យបរិខារនោះដល់ធរណន្ទាភិក្ខុនីធរណន្ទាភិក្ខុនីឲ្យគេទិញភេសជ្ជៈដោយបរិខារនោះផងដោយរបស់ដែលសូមដោយខ្លួនឯងផងហើយក៏បរិភោគមនុស្សទាំងឡាយដឹងហើយក៏ពោលទោសតេដៀលបន្តបង្អាប់ថាលោកម្ចាស់ធរណន្ទាមិនសមបើនឹងឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃឲ្យគេចំពោះវត្ថុដទៃជារបស់បុគ្គលនិងដោយវត្ថុដែលសូមមកដោយខ្លួនឯងសោះទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឮថាធរណន្ទាភិក្ខុនីឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃចំពោះវត្ថុដទៃជារបស់បុគ្គលនិងដោយវត្ថុដែលសូមដោយខ្លួនឯងពិតមែនឬភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះដ៏មានព្រះភិក្ខពិតមែនព្រះសម្ពុទ្ធដ៏មានព្រះភិក្ខទ្រង់បន្ទោសថាមនាលភិក្ខុទាំងឡាយធរណន្ទាភិក្ខុនីមិនគួរបើនឹងឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់បុគ្គលនិងដោយវត្ថុដែលសូមដោយខ្លួនឯងទេមនាលភិក្ខុទាំងឡាយអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាទេមនាលភិក្ខុទាំងឡាយភិក្ខុដីទាំងឡាយចូលសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុនីណាមួយឲ្យគេទិញវត្ថុដទៃដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃជារបស់បុគ្គលនិងដោយវត្ថុដែលសូមដោយខ្លួនឯងភិក្ខុនីនោះត្រូវនិស្សកិយបាចិត្តយៈ135ត្រង់ពាក្យថាភិក្ខុនីណាមួយមានសេចក្តីអធិប្បាយក្នុងសិក្ខាបទទី1នៃបរាជកណ្ឌរួចហើយពាក្យថាដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដទៃគេឲ្យចំពោះវត្ថុដទៃគឺដោយបរិខារដែលគេឲ្យដើម្បីចាត់ចែងវត្ថុឯទៀតពាក្យថាជារបស់បុគ្គលគឺគេឲ្យចំពោះតែភិក្ខុនីមួយរូបមិនឲ្យដល់សង្ឃមិនឲ្យដល់គណៈឡើយពាក្យថាដោយវត្ថុដែលសូមដោយខ្លួនឯងគឺវត្ថុដែលសូមគេមកដោយខ្លួនឯងពាក្យថាឲ្យគេទិញវត្ថុដទៃគឺរបស់ដែលទាយកឲ្យដើម្បីប្រយោជន៍វត្ថុណាភិក្ខុនីមិនឲ្យគេទិញវត្ថុនោះហើយឲ្យគេទិញវត្ថុឯទៀតវិញត្រូវទុកកត់ក្នុងប្រយោគដែលឲ្យទិញ
วัตถุนู้ជានិស្សកិយៈក្នុងគណៈដែលបានមកភិក្ខុនៃក៏បីលះវត្ថុនោះដល់សង្ឃក៏បានដល់គណៈក៏បានដល់ភិក្ខុនៃមួយរូបក៏បានមនាលភិក្ខុទាំងឡាយភិក្ខុនៃត្រូវលះបង់របស់នោះយ៉ាងនេះបបពិតលោកម្ចាស់វត្ថុដតីនេះខ្ញុំឲ្យគេទិញដោយបរិខារដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីគេឲ្យចំពោះវត្ថុដតីជារបស់បុគ្គលនិងដោយវត្ថុដែលសូមដោយខ្លួនឯងជានិស្សកិយៈខ្ញុំសូមលះវត្ថុនេះដល់សង្ឃពាក្យតពីនេះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃនិស្សកិយៈកាន់នេះ136របស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសម្គាល់ថារបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីហើយឲ្យគេទិញវត្ថុឯទៀតត្រូវនិស្សកិយៈបាចិត្តយៈរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃមានសេចក្តីសង្ស័យហើយឲ្យគេទិញវត្ថុដតីវិញត្រូវនិស្សកិយៈបាចិត្តយៈរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសម្គាល់ថាមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីហើយឲ្យគេទិញវត្ថុដតីវិញត្រូវនិស្សកិយៈបាចិត្តយៈភិក្ខុនៃបានវត្ថុដែលលះនោះមកវិញហើយគប្បីបង្អោនទៅក្នុងវត្ថុដែលទាយកគេឲ្យចំពោះយ៉ាងណាមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសម្គាល់ថារបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីត្រូវអាបត្តិទុក្ខមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃមានសេចក្តីសង្ស័យត្រូវអាបត្តិទុក្ខមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសម្គាល់ថាមិនមែនរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីមិនត្រូវអាបត្តិ137វារៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន5យ៉ាងគឺភិក្ខុនៃបង្អោនទៅនៅរបស់ដែលសល់មួយភិក្ខុនៃប្រាប់ម្ចាស់ទានហើយទើបបង្អោនទៅមួយភិក្ខុនៃឲ្យគេចាត់ចែងខកបំណងទាយកព្រោះមានសេចក្តីអន្តរាយមួយភិក្ខុនៃឈួតមួយភិក្ខុនៃជាខាងដើមបញ្ញត្តិមួយជ័យវរវៈសិក្ខាបទទី1 138សម័យនោះព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខគង់នៅវត្តចេតវ័នរបស់អនាថបណ្ឌិកសេដ្ឋីក្បែរក្រុងសាវត្ថីគ្រានោះឯងភិក្ខុនៃឈ្មោះថលនន្ទាជាពហុសូត្រជាស្រីមានថ្វីមាត់ឃ្លាវខ្លាប្រសពធ្វើធម្មីកថាគ្រានោះព្រះបាទបសេនតិកោសលដណ្ដប់សម្ពុតកំពល់មានតម្លៃច្រើនក្នុងកាលត្រជាក់ហើយព្រះអង្គចូលទៅកាន់សំណាក់ថលនន្ទាភិក្ខុនីលុះចូលទៅជិតហើយក៏ថ្វាយបង្គំថលនន្ទាភិក្ខុនីហើយគង់នៅក្នុងទីគួរមួយលុះស្ដេចបសេនតិកោសលនៅក្នុងទីគួរមួយហើយថលនន្ទាភិក្ខុនីក៏ពន្យល់ឲ្យឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាកាលនោះស្ដេចបសេនតិកោសលកាលថលនន្ទាភិក្ខុនីពន្យល់ឲ្យឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាដូច្នោះហើយក៏មានបន្ទូលនេះនឹងថលនន្ទាភិក្ខុនីថាបបិទ្ធលោកម្ចាស់ត្រូវការវត្ថុណាគប្បីប្រាប់វត្ថុនោះចុះថលនន្ទាភិក្ខុនីឆ្លើយថាបបិទ្ធមហារាជបើព្រះអង្គមានសេចក្តីប្រាថ្នានឹងប្រគេនដល់អាត្មាចូលព្រះអង្គប្រគេនសម្ពុតកំពល់នេះចុះទើបស្ដេចបសេនតិកោសលប្រគេនសម្ពុតកំពល់ដល់ថលនន្ទាភិក្ខុនីហើយក្រោកចាកអាសនៈថ្វាយបង្គំថលនន្ទាភិក្ខុនីរួចធ្វើប្រតិសិនជិះចេញទៅមនុស្សទាំងឡាយក៏ពោលទោសតេដៀលបន្តបង្អាប់ថាភិក្ខុនីទាំងនេះមានសេចក្តីប្រាថ្នាច្រើនគ្មានសន្តោសមិនសមនឹងសុំសម្ពុតកំពល់ពីស្ដេចសោះភិក្ខុនីទាំងឡាយបានឮមនុស្សទាំងនោះពោលទោសតេដៀលបន្តបង្អាប់ដូច្នោះហើយភិក្ខុនីទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុនីទាំងឡាយនោះក៏ពោលទោសតេដៀលបន្តបង្អាប់ថាថលនន្ទាជាម្ចាស់មិនសមបើនឹងសុំសម្ពុតកំពល់ពីស្ដេចសោះព្រះអង្គត្រាស់សួរថាមនាលភិក្ខុទាំងឡាយបានឮថាថលនន្ទាភិក្ខុនីសុំសម្ពុតកំពល់ពីស្ដេចពិតមែនឬពួកភិក្ខុប្រាប់ទូលថាបបិទ្ធព្រះដ៏មានព្រះភិក្ខពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខទ្រង់តេដៀលថា
មនាលភិក្ខុទាំងឡាយថលនន្ទាភិក្ខុនៃមិនសមបើនឹងសុំសម្ពុតកំពល់ពីស្ដេចទេមនាលភិក្ខុទាំងឡាយអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាទេមនាលភិក្ខុទាំងឡាយពួកភិក្ខុនៃចូលសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុនៃការចាត់ចែងសម្ពុតដណ្ដប់ដែលមានសាច់ក្រាស់ត្រូវចាត់ចែងបានតែសម្ពុតដែលមានតម្លៃ4កហបណៈ4ដងជាយ៉ាងច្រើនបើចាត់ចែងសម្ពុតដែលមានតម្លៃហួសពីនោះទៅត្រូវនិស្សកិយៈបាចិត្តយៈ139ដែលហៅថាសម្ពុតដណ្ដប់ដែលមានសាច់ក្រាស់គឺសម្ពុតដណ្ដប់ណាមួយសម្រាប់ដណ្ដប់ក្នុងរដូវរងាត្រង់ពាក្យថាការចាត់ចែងគឺថាការសូមគេពាក្យថាត្រូវចាត់ចែងបានតែសម្ពុតមានតម្លៃ4កហបណៈ4ដងជាយ៉ាងច្រើនសេចក្តីថាត្រូវចាត់ចែងបានតែសម្ពុតមានតម្លៃ16កហបណៈពាក្យថាបើចាត់ចែងសម្ពុតឲ្យលើសពីនោះទៅសេចក្តីថាភិក្ខុនៃសូមសម្ពុតឲ្យលើសលប់ពីនោះទៅត្រូវអាบัតិទុក្កតក្នុងប្រយោគដែលសូមសម្ពុតនោះជានិស្សកិយៈក្នុងពេលដែលបានមកភិក្ខុនៃត្រូវលះបង់ដល់សង្ឃក៏បានដល់គណៈក៏បានដល់ភិក្ខុនៃមួយរូបក៏បានមនាលភិក្ខុទាំងឡាយភិក្ខុនៃត្រូវលះបង់យ៉ាងនេះបបិទ្ធលោកម្ចាស់សម្ពុតដណ្ដប់ដែលមានសាច់ក្រាស់មានតម្លៃលើសពី4កហបណៈ4ដងជាកំណត់ខ្ញុំបានសូមមកហើយជានិស្សកិយៈខ្ញុំសូមលះបង់សម្ពុតនេះដល់សង្ឃពាក្យតពីនេះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃនិស្សកិយៈកាន់140សម្ពុតមានតម្លៃលើសពី4កហបណៈ4ដងភិក្ខុនៃសម្គាល់ថាលើសមែនហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតមានតម្លៃលើសពី4កហបណៈ4ដងភិក្ខុនៃមានសេចក្តីសង្ស័យហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតមានតម្លៃលើសពី4កហបណៈ4ដងភិក្ខុនៃសម្គាល់ថាខ្វះវិញហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតមានតម្លៃខ្វះពី4កហបណៈ4ដងភិក្ខុនៃសម្គាល់ថាលើសវិញត្រូវអាบัតិទុក្កតសម្ពុតមានតម្លៃខ្វះពី4កហបណៈ4ដងភិក្ខុនៃមានសេចក្តីសង្ស័យត្រូវអាบัតិទុក្កតសម្ពុតមានតម្លៃខ្វះពី4កហបណៈ4ដងភិក្ខុនៃសម្គាល់ថាខ្វះមែនមិនត្រូវអាบัតិ141វារៈដែលមិនត្រូវអាบัតិក្នុងសិក្ខាបទនេះមាន9យ៉ាងគឺភិក្ខុនៃសូមសម្ពុតដណ្ដប់មានតម្លៃត្រឹម4កហបណៈ4ដងជាកំណត់មួយភិក្ខុនៃសូមសម្ពុតដណ្ដប់មានតម្លៃខ្វះពី4កហបណៈ4ដងជាកំណត់មួយភិក្ខុនៃសូមសម្ពុតដណ្ដប់របស់ពួកញាតិមួយភិក្ខុនៃសូមសម្ពុតដណ្ដប់របស់ពួកជនដែលបវារណាមួយភិក្ខុនៃសូមសម្ពុតដណ្ដប់ដើម្បីបុគ្គលដទៃមួយភិក្ខុនៃបានសម្ពុតដណ្ដប់មកដោយទ្រព្យរបស់ខ្លួនមួយជនមានសេចក្តីប្រាថ្នាឲ្យភិក្ខុនៃសូមសម្ពុតដណ្ដប់មានតម្លៃច្រើនភិក្ខុនៃត្រឡប់សូមសម្ពុតដណ្ដប់មានតម្លៃតិចមួយភិក្ខុនៃឈួតមួយភិក្ខុនៃជាខាងដើមបញ្ញត្តិមួយជ័យវរវៈសិក្ខាបទទី2 142សម័យនោះព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខគង់នៅវត្តចេតវ័នរបស់អនាថបណ្ឌិកសេដ្ឋីក្បែរក្រុងសាវត្ថីគ្រានោះឯងថលនន្ទាភិក្ខុនៃជាពហុសូត្រជាស្រីមានថ្វីមាត់ជាស្រីឃ្លាវខ្លាប្រសពធ្វើធម្មិកថាលំដាប់នោះព្រះបាទបសេនតិកោសលទ្រង់ដណ្ដប់សម្ពុតសម្បកឈើមានតម្លៃច្រើនក្នុងកាលក្តៅហើយចូលទៅរកថលនន្ទាភិក្ខុនៃលុះយាងចូលទៅហើយក៏ថ្វាយបង្គំថលនន្ទាភិក្ខុនៃហើយគង់នៅក្នុងទីគួរមួយលុះព្រះបាទបសេនតិកោសលគង់នៅក្នុងទីសំគួរហើយថលនន្ទាភិក្ខុនៃបានពន្យល់ឲ្យទ្រង់ឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មិកថាលំដាប់នោះព្រះបាទបសេនតិកោសលកាលថលនន្ទាភិក្ខុនៃពន្យល់ឲ្យទ្រង់ឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មិកថាហើយក៏មានព្រះបន្ទូលនេះនឹងថលនន្ទាភិក្ខុនៃថាបបិទ្ធលោកម្ចាស់ត្រូវការវត្ថុណាគប្បីប្រាប់វត្ថុនោះចុះថលនន្ទាភិក្ខុនៃឆ្លើយថាបបិទ្ធមហារាជបើព្រះអង្គប្រាថ្នានឹងប្រគេនដល់អាត្មាភាពសូមព្រះអង្គប្រគេនសម្ពុតសម្បកឈើនេះចុះទើបព្រះបាទបសេនតិកោសល
ប្រកេនសម្ពុតសម្បកឈើដល់ថលនន្ទាភិក្ខុនីរួចទ្រង់ក្រោកចាកអាសនៈថ្វាយបង្គំថលនន្ទាភិក្ខុនីធ្វើបទបដិសិនជៀសចេញទៅមនុស្សទាំងឡាយពោលទោសតែដៀលបន្តបង្អាប់ថាពួកភិក្ខុនីនេះមានសេចក្តីប្រាថ្នាធំគ្មានសន្តោសមិនសមបើនឹងសុំសម្ពុតសម្បកឈើអំពីស្ដេចសោះពួកភិក្ខុនីឬមនុស្សទាំងឡាយនោះពោលទោសតែដៀលបន្តបង្អាប់ហើយពួកភិក្ខុនីណាមានសេចក្តីប្រាថ្នាតិចពួកភិក្ខុនីទាំងនោះក៏ពោលទោសតែដៀលបន្តបង្អាប់ថាថលនន្ទាជាម្ចាស់មិនសមបើនឹងសូមសម្ពុតសម្បកឈើអំពីស្ដេចសោះព្រះអង្គត្រាស់សួរថាមនាលភិក្ខុទាំងឡាយឮថាថលនន្ទាភិក្ខុនីសូមសម្ពុតសម្បកឈើពីស្ដេចពិតមែនឬពួកភិក្ខុក្រាបទូលថាបបិទ្ធព្រះដ៏មានព្រះភិក្ខពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខទ្រង់តែដៀលថាមនាលភិក្ខុទាំងឡាយថលនន្ទាភិក្ខុនីមិនសមបើនឹងសូមសម្ពុតសម្បកឈើអំពីស្ដេចទេមនាលភិក្ខុទាំងឡាយអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាទេមនាលភិក្ខុទាំងឡាយពួកភិក្ខុនីចូលសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុនីការចាត់ចែងសម្ពុតដណ្ដប់ដែលមានសាច់ស្ដើងត្រូវចាត់ចែងបានតែសម្ពុតដែលមានតម្លៃត្រឹម4កហបណៈ3ដងដោយកន្លះបើចាត់ចែងឲ្យលើសពីកំណត់នោះទៅត្រូវនិស្សកិយៈបាចិត្តយៈ143ដែលហៅថាសម្ពុតដណ្ដប់មានសាច់ស្ដើងគឺសម្ពុតណាមួយសម្រាប់ដណ្ដប់ក្នុងរដូវក្តៅត្រង់ពាក្យថាការចាត់ចែងគឺការសូមពាក្យថាត្រូវចាត់ចែងបានតែសម្ពុតដណ្ដប់មានតម្លៃត្រឹម4កហបណៈ3ដងដោយកន្លះសេចក្តីថាត្រូវសូមបានតែសម្ពុតដែលមានតម្លៃ10កហបណៈពាក្យថាបើចាត់ចែងឲ្យលើសកំណត់នោះទៅសេចក្តីថាភិក្ខុនីសូមឲ្យលើសពីកំណត់នោះទៅត្រូវអាបត្តិទុក្ខក្នុងប្រយោគដែលសូមសម្ពុតនោះជានិស្សកិយៈក្នុងពេលដែលបានមកភិក្ខុនីត្រូវលះបង់ដល់សង្ឃក៏បានដល់គណៈក៏បានដល់ភិក្ខុនីមួយរូបក៏បានមនាលភិក្ខុទាំងឡាយភិក្ខុនីត្រូវលះបង់យ៉ាងនេះបបិទ្ធលោកម្ចាស់សម្ពុតដណ្ដប់ដែលមានសាច់ស្ដើងនេះមានតម្លៃលើសពី4កហបណៈ3ដងដោយកន្លះជាកំណត់ខ្ញុំបានសុំមកហើយជានិស្សកិយៈខ្ញុំសូមលះបង់សម្ពុតនេះដល់សង្ឃពាក្យតពីនេះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃនិស្សកិយៈកាន់144សម្ពុតដណ្ដប់មានតម្លៃលើសពី4កហបណៈ3ដងដោយកន្លះភិក្ខុនីសម្គាល់ថាលើសមែនហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតដណ្ដប់មានតម្លៃលើសពី4កហបណៈ3ដងដោយកន្លះតែភិក្ខុនីមានសេចក្តីសង្ស័យហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតដណ្ដប់មានតម្លៃលើសពី4កហបណៈ3ដងដោយកន្លះភិក្ខុនីសម្គាល់ថាខ្វះហើយសូមត្រូវនិស្សកិយៈបាចិត្តយៈសម្ពុតដណ្ដប់មានតម្លៃតិចជាង4កហបណៈ3ដងដោយកន្លះភិក្ខុនីសម្គាល់ថាលើសទៅវិញត្រូវអាបត្តិទុក្ខសម្ពុតដណ្ដប់មានតម្លៃខ្វះពី4កហបណៈ3ដងដោយកន្លះភិក្ខុនីមានសេចក្តីសង្ស័យត្រូវអាបត្តិទុក្ខសម្ពុតដណ្ដប់មានតម្លៃខ្វះពី4កហបណៈ3ដងដោយកន្លះភិក្ខុនីសម្គាល់ថាខ្វះមែនមិនត្រូវអាបត្តិ145វីរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន9យ៉ាងគឺភិក្ខុនីសូមសម្ពុតដណ្ដប់មានតម្លៃត្រឹម4កហបណៈ3ដងដោយកន្លះ1ភិក្ខុនីសូមសម្ពុតដណ្ដប់មានតម្លៃតិចជាង4កហបណៈ3ដងដោយកន្លះជាកំណត់1ភិក្ខុនីសូមសម្ពុតដណ្ដប់របស់ពួកញាតិ1ភិក្ខុនីសូមសម្ពុតដណ្ដប់របស់ពួកជនដែលបវារណា1ភិក្ខុនីសូមសម្ពុតដណ្ដប់ដើម្បីបុគ្គលដទៃមួយភិក្ខុនីបានសម្ពុតដណ្ដប់មកដោយទ្រព្យរបស់ខ្លួនមួយជួនប្រាថ្នាដើម្បីទិញសម្ពុតដណ្ដប់មានតម្លៃច្រើនភិក្ខុនីត្រឡប់ឲ្យទិញសម្ពុតដណ្ដប់មានតម្លៃតិចមួយភិក្ខុនីឆ្កួតមួយភិក្ខុនីជាខាងដើមបញ្ញត្តិមួយ146បបិទ្ធលោកម្ចាស់ទាំងឡាយពួកអាបត្តិឈ្មោះនិស្សកិយៈបាចិត្តយៈ30ខ្ញុំសម្ដែងឡើងហើយខ្ញុំសូមសួរលោកម្ចាស់ទាំងឡាយក្នុងអាបត្តិទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំសូមសួរជាគម្រប់2ដងផងលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំសូមសួរជាគម្រប់3ដងផង
លោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកម្ចាស់ទាំងឡាយជាអ្នកបរិសុទ្ធហើយក្នុងអាបត្តិទាំងនេះព្រោះហេតុដូច្នោះបានជាលោកទាំងឡាយស្ងៀមនៅខ្ញុំសូមចាំទុកនៅរឿងនេះដោយអាការៈស្ងៀមនៅយ៉ាងនេះនិសកិយៈបាចិត្តយៈចប់សូមអញ្ជើញអនុមោទនា